បាទសួស្តីបងបងកសិករថ្ងៃនេះខ្ញុំអាចសុភាធ្វើការបង្រៀនបងប្អូនអំពីរបៀបដាំដើមមៀននិងការកាត់ដើមមៀនឲ្យឆាប់បែកមែកបាទបាទមែកមៀនដែលយើងត្រូវយកមកដាំមុននឹងយើងចាប់ផ្ដើមដាំគឺយើងកាត់ពីដើមមកកាត់ពីដើមរួចហើយគឺយើងធ្វើការត្រាំទឹកបាទយកវាទៅត្រាំទឹករយៈពេលប្រហែលជា10នាទីអីទៅបាទត្រាំកន្លែងដែលច្បងនៃវាចេញឫសហ្នឹងបាទយើងត្រាំវាលិចរយៈពេលប្រហែលជា10នាទីបាទព្រោះយើងមិនអាចត្រាំយូរបានទេវាអាចរលាយផេះបាទរលាយផេះទៅយើងហែកវាអាចបែកថង់បាទអញ្ចឹងយើងត្រាំរួចហើយយើងយកមកដាំបាទយើងធ្វើការកាត់វាហែកវាថ្នមថ្នមបាទហែកវាថ្មីកុំឲ្យវាបែកផេះបាទរួចហើយយើងកាយបាទកាយដីកន្លែងដែលយើងដាក់ដាំហ្នឹងយើងកាយអត់ឲ្យជ្រុលទេបាទយើងកាយវាមកល្មមរាក់ប្រហែលជាជ្រុលប្រហែលជាមកទឹកអីទេបាទព្រោះយើងកាយរួចហើយយើងដាំដាំរបៀបដាំគឺដាំរៀងផ្ដេកបាទយើងដាំបណ្ដោយថ្ងៃរៀងផ្ដេកបាទព្រោះក្បួនកសិកម្មគេអត់ឲ្យយើងដាំបិឈរទេបាទវាអត់ទៅបែកមែកគណៈយើងដាំផ្ដេកទេវាបែកមែកបានច្រើនបាទហើយរបៀបលុបដីគឺយើងលុបធ្វើម៉េចលុបឲ្យវាប្រហែលជាមកថ្នាំងដៃពីខាងលើរឹសវាបានដែរបាទយើងមិនអាចលុបជ្រៅបានទេព្រោះវាអាចរលួយរឹសបានបាទហើយយើងចកត់វាថ្នមថ្នមបន្តិចមកបាទមិនឲ្យចកត់ធ្ងន់ដៃទេព្រោះរឹសវាខ្ចីខ្ចីវាអាចបែករឹសបានបាទវាអាចដាច់រឹសបានបាទរួចហើយបើខែភ្លៀងយើងមិនពិបាកស្រោចទឹកទេបាទបាទយើងដាំរួចហើយដល់ពេលដែលវាលាស់ត្រួយយើងធ្វើការជ្រុំដីបាទជ្រុំថាថាខាងលើខាងលើឬក៏ដកស្មៅបាទដកជុំវិញឲ្យវាវិលឆ្លាស់ចឹងមកដើម្បីឲ្យវាត្រូវពលឺថ្ងៃវាឆាប់បែកមែកល្អបាទបាទហើយការដាំបែបនេះបែកមែកប្រហែលជាប៉ិនកូនដៃបងប្អូនអាចកាត់វាបានហើយបាទយើងមិនអាចកំណត់ថាបងអាយុប្រហែលខែប្រហែលខែយើងត្រូវកាត់មែកទេបាទគឺសំខាន់បងប្អូនមើលមែកវាប៉ិនកូនដៃឬក៏តូចជាងបន្តិចបាទមែកប្រហែលជាខ្ញុំប៉ិនមែកតែខ្ញុំបង្ហាញបងប្អូននោះគឺយើងធ្វើការកាត់វាបានហើយបាទយើងកាត់បែបនេះបងប្អូនកាត់កុំស្ដាយបាទយើងកាត់វាទៅដើម្បីវាបែកមែកបាទយើងកាត់អញ្ចឹងរយៈពេលប្រហែលជា3ខែឬក៏3ខែជាងវាលាស់ត្រួយឡើងមកសារថ្មីហើយបាទបាទយើងកាត់រួចយើងទុកមែកវាបាទយើងទុកធាងវាខាងលើស្លឹកវាហ្នឹងប្រហែលជា3ឬ4ធាងបានហើយបាទយើងមិនអាចទុកច្រើនបានទេយើងធ្វើការបលេះវាឲ្យវាស្លាស់អញ្ចឹងមកបាទបាទយើងធ្វើការកាត់បែបនេះរយៈពេលមួយអាទិត្យអីវាចាប់ផ្ដើមលាស់ត្រួយខ្ចីខ្ចីមកសារថ្មីហើយបាទហើយរយៈពេលប្រហែលជាមួយខែគឺត្រួយវាលាស់ប្រវែងប្រហែលជាមួយចំអាមហើយបាទគេថាត្រួយវាលាស់មកគឺវាមិនមែនលាស់តិចទេបាទគឺវាលាស់ច្រើនអញ្ចឹងបងប្អូនធ្វើការកាត់អាត្រួយតូចតូចបាទខាងក្នុងឲ្យវាវាលដើម្បីឲ្យវាសល់មែកបាទសល់មែកសម្រាប់តែខាងលើអាធំធំហ្នឹងទុកប្រហែលជាក្នុងមួយមែកដែលយើងកាត់ហ្នឹងវាលូត5មែកយើងទុក2ឬ3មែកដែលមែកល្អល្អហ្នឹងបានហើយបាទយើងធ្វើការកាត់វាឆ្លាស់ដើម្បីវាលូតលឿនបាទនេះមែកខាងក្នុងមែកដែលมันល្អมันសំខាន់ខាងក្នុងខាងក្រៅទេបាទគឺយើងធ្វើការកាត់វាប្រឡេះវាស្អាតបាទបាទយើងធ្វើការកាត់បែបនេះរយៈពេល4ខែគឺល្មមដាក់ផ្លែបានហើយបាទ